Borei, Angkor. Tini, which is some lay sakum Borei, Angkor. ខ្ញុំប្រកាសណាគេបាទឱកាសសៀមសូមនមស្ការចំពោះព្រះធេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិញ្ញោចិត្តីគោរពរាប់អានពោទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈបលៈសូមមានដល់ប្តីប្រពន្ធម្ចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសុខកាលសុខវេលាតរៀងទៅកុំបីឃ្លៀងឃ្លាតឡើយ ជាបឋមនេះខ្ញុំកណ្ដាលជាបាទសូមជូនកម្មវិធីផ្សាយប្រចាំខែអង្គារ9រោចខែផល្គុនឆ្នាំវកអរសៈពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី21ខែមីនាគ្រិស្តសករាជ2017កម្មវិធីថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនានានៅសហគមន៍រែងគរ នាទីសង្គមវិទ្យារបស់លោកខេងខេមរៈពីក្រុងកូឡុំបាសរដ្ឋអូហាយ៉ូនិងបတ်កម្មវិធីផ្សាយដោយការអានពេត្រៃបៃដកហើយតទៅនាទីទៀតក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចា៎នេះខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន បញ្ហាសិទ្ធិមនុស្សនៅលទ្ធិវិជាធិបតេយ្យនៅកម្ពុជាបានក្លាយជាក្តីកង្វល់របស់សមាជិកសភាក្នុងតំបន់ក្រសួងមហាផ្ទៃលើកឡើងថាគ្មានការបញ្ជូនមនុស្សទៅបញ្ជូនបញ្ជូនលោកកឹមសុខក្នុងពន្ធនាគារផ្ទុះកំពុងកែបង្កជាអណ្តាតភ្លើងឆាប់ឆេះសម្លាប់ក្មេងស្រីអាយុ7ខែម្នាក់ក្រុមអ្នកស៊ើបអង្កេតនៃប្រទេសមីយ៉ាន់ម៉ាបានចុះពិនិត្យមើលជំរំជនភៀសទឹករ៉ូហីនយ៉ានៅប្រទេសបង់ក្លាដេសអេប៊ីអាយកំពុ
នេះខ្ញុំសូមជូនពរដើម្មានពុស្សាបញ្ហាសិទ្ធិមនុស្សនៅលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានខ្លាចជាក្តីកង្វល់របស់សមាជិកសភាក្នុងតំបន់ពីទីក្រុងបាងកកប្រទេសថៃក្រុមសមាជិកសភាអាស៊ានអំបេសធីមនុស្សបានបំពេញអំពីការប្រជុំនៅលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងការគម្រាមកំហែងពីភាពជ្រាបច្បាប់នៅហ្វុននយោបាយនៅក្នុងប្រទេសមួយនេះ នេះបញ្ជាក់តាមរបាយការណ៍កម្រាស់ជាង50ទំព័រដែលត្រូវបានផ្សាយពីទីក្រុងបាងកកប្រទេសថៃកាលពីថ្ងៃម្សិលមិញលោកឆាលីសាន់ដាហ្គោរំលងរះម៉ាឡេស៊ីជាប្រធានសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានបំពេញអំពីភាពស្របច្បាប់នៃប្រព័ន្ធនយោបាយនៅកម្ពុជាថាកំពុងស្ថិតនៅក្នុងការគម្រាមកំហែងខណៈមានការវាយប្រហារលើរំលងរះគណបកប្រឆាំងចាប់តាំងពីពាក់កណ្ដាលឆ្នាំ2005មក នៅខែតុលាឆ្នាំ2005មានការវាយដំលើអ្នកដំណាងនេះគណៈបកប្រឆាំងលោកយ៉យចម្រើននឹងការធ្វើទុកបុកម្នេញមកលើក្រុមសមាជិកសភាប្រសិទ្ធិរបស់គណៈបកប្រឆាំងនិងការកាត់ទោសទៅលើអ្នកការពារសិទ្ធិមនុស្សផងដែរ
នៅក្នុងរបាយការណ៍បានបញ្ថែមអំពីរបាយការណ៍ដែលមានចំណងជើងថាការស្លាប់នៃលទ្ធិប្រជាធិបតេយ្យបានវាយប្រហារលើអ្នកដំណើររាសនិងការគម្រាមកំហែងដល់ស្ថាប័នរបស់កម្ពុជាក៏បានទាមទារអរថាភិបាលកម្ពុជាធានានូវការប្រកួតប្រជែងជាមួយគណៈបកប្រឆាំងដោយស្មារតីភាពផងដែរ តាមរយៈសេចក្តីថ្លែងការណ៍នេះសមាជិកសភាអាស៊ានក្នុងប្រទេសមួយចំនួនក៏បានបំពេញដែរថាការរំលោភសិទ្ធិមនុស្សនៅលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកាន់តែកើនឡើងប្រសិនបើសហគមន៍នៅក្នុងតំបន់និងអន្តរជាតិប្រជែងក្នុងការតកោទោសឬដាក់សម្ពាធទៅលើរដ្ឋាភិបាលកម្ពុជាប្រធានគណៈកម្មាធិការកិច្ចការបរទេសនិងព័ត៌មានរដ្ឋសភាលោកឈឿនវណ្ណប្រកាសថ្ងៃនេះបានច្រានចោលចំពោះការរិះគន់របស់សមាជិកសភាគណបក្សប្រជាជនក្នុងតំបន់អាស៊
ដែលជាសម្បត្តិសេរីភាពនិងគៀបសង្កត់គណៈបកប្រឆាំងនៅកម្ពុជា ការជិះរបាយការណ៍ស្ដីពីកម្ពុជាកាលពីថ្ងៃម្សិលមិញគឺបានធ្វើឡើងបន្ទាប់ពីដំណាងបេសកកម្មនៃសមាជិកសហភាពពីរូបមកពីប្រទេសម៉ាឡេស៊ីនិងហ្វីលីពីនបានបញ្ចប់ដំណើរទស្សនកិច្ចមកកាន់កម្ពុជាកាលពីពេលថ្មីៗនេះ ក្រសួងមហាផ្ទៃលើកឡើងថាគ្មានការបញ្ជូនមនុស្សទៅបញ្ជូនបញ្ជូនលោកកឹមសុខក្នុងពន្ធនាគារអគ្គនាយកពន្ធនាគារនៃក្រសួងមហាផ្ទៃថាការលើកឡើងរបស់អ្នកខ្លាំមនយោបាយលោកកឹមសុខដែលចោទថាប្រមុខរដ្ឋាភិបាលកម្ពុជាបានបញ្ជូនមនុស្សទៅបញ្ជូនបញ្ជូនលោកដល់ពន្ធនាគារនិងគម្រាមដាក់គុកងងឹតជាការវាប្រហាររដ្ឋាភិបាលដែលគ្មានមូលដ្ឋាន លិខិតរបស់អគ្គនាយកដ្ឋានពន្ធនាគារបំពេញទៅថ្ងៃទី20មិថុនាការលើកឡើងរបស់លោកកឹមសុខខុសពីការពិតបើប្រៀបនឹងកំណត់ហេតុបំភ្លឺរបស់លោកកឹមសុខជាមួយមណ្ឌលអប់រំកែប្រែទី1កាលពីថ្ងៃទី13មិថុនាការលើកឡើងរបស់លោកកឹមសុខបានប្រាប់អ្នកសារព័ត៌មានថាលោកត្រូវបានគេបញ្ជូនមកកាន់សាលាឧទ្ធរណ៍ថាមានគេឲ្យលោកសរសេរលិខិតទៅលោកហ៊ុនសែនជាធ្ងន់នឹងការសុំលើក្រៅឃុំលិខិតរបស់នាយកដ្ឋានពន្ធនាគារនៅក្នុងពន្ធនាគ
ខាងពន្ធនាគារបានអនុញ្ញាតឲ្យមេធាវីចំនួន3លើកពីក្រុមគ្រួសារចំនួន1លើកក្នុងករណីដែលមានការគម្រាមកំហែងណាមួយពីអ្នកជាប់ឃុំដូចគ្នាឬជនណាម្នាក់នោះសមត្ថកិច្ចនៅរាយការណ៍ទៅថ្នាក់លើលោកកឹមសុខត្រូវបានសាលាដំបងរាជធានីភ្នំពេញសម្រាប់ឃុំខ្លួនជាបណ្ដោះអាសន្នពន្ធនាគារព្រៃសរប្រឹកថ្ងៃទី17ខែកុម្ភៈឆ្នាំ2007តាមបណ្ដឹងរបស់លោកហ៊ុនសែនដែលបណ្ដឹងរូបលោកនិងទីសំណងផ្លូវចិត្តកន្លះលានដុល្លារ
ដែលបានសម្រេចចិត្តចូលរួមក្នុងការសុំនៅក្រៅឃុំជាមួយដល់សន្ធិភាពនៃ មន្ត្រីរដ្ឋាភិបាលកម្ពុជារក្សាជំហរប្តឹងយុវជនប្រមាថសពលោកសុកអានទោះបីជាមានការសុំទោសមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានបានទទួលយកការសុំទោសពីយុវជនហៃវណ្ណាដែលប្រមាថសពលោកសុកអានទេលោកផៃស៊ីផានបានអះអាងថាលោកនៅតែរក្សាជំហរប្តឹងយុវជនហៃវណ្ណាទៅកាន់តុលាការដើម្បីការពារកិត្តិយសសពលោកសុកអានដែលឡែកនៅថ្ងៃនេះទំព័រ បន្ទាប់ពីបៃតងលីខិតសុំទោសជាសាធារណៈសូមបញ្ជាក់ថាកាលពីថ្ងៃទី15ខែមីនាលោកផៃស៊ីផានបានប្រកាសថានឹងប្តឹងយុវជនហៃវណ្ណាដែលគេដឹងថាជាអ្នកគ្រប់គ្រងកណបាប្រឆាំងដែលកំពុងរស់នៅនឹងធ្វើការនៅក្នុងប្រទេសជប៉ុនបន្ទាប់ពីយុវជនរូបនេះបានសរសេរបង្ហោះលើ ការសរសេរសារនេះបានធ្វើឡើងបន្ទាប់ពីលោកសុកអានទទួលមរណភាពកាលពីយប់ថ្ងៃទី15ខែមិថុនាដែលលោកពីពេទ្យក្នុងអាយុ67ឆ្នាំផ្ទុះកំប៉ុងកែបង្កជាអតីតភ្លើងឆាប់ឆេះសម្លាប់ក្មេងស្រីអាយុ7ខែម្នាក់ក្មេងស្រីអាយុ7ខែម្នាក់បានបាត់បង់ជីវិតនៅក្នុងផ្ទះរបស់ពួកគេបានរងរបួសធ្ងន់នៅពេលបញ្ជូនទៅកាន់មន្ទីរពេទ្យក្នុងហេតុការណ៍ផ្ទុះកំប៉ុងកែបមួយបានកើតឡើងនៅបន្ទប់ជួរគ្មានផ្ទះលេខ ក្នុងភូមិត្រៀបួនសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យនៅព្រឹកថ្ងៃនេះជនរងគ្រោះទាំងបីនាក់ទីមួយឈ្មោះថាដុសចាន់ឌីភេប្រុសអាយុ27ឆ្នាំមានមុខរបរលាងម៉ូតូនៅបញ្ជូរហ្គាសនៅផ្ទះ
Tí bí chú mô thà chăn đi nì ká phê sá rây à dù bằng bì khái bàn sá lạm. Nâng tí bây chú mô xuân xô mà lý phê sá rây à dù mà phê bà bốn chân nắm cư chìa mà đài. Sạ xây bàn lại đăng thà là môn bê ká đá hát bà rào chìa bà đê gòm bông ổng côi bình chô gòm bông ghép bì thông ghép thống chô gòm bông tạch tội. Cần nạ đài bà bốn gòm bông ngô tật, trong này gồm sá rây gòm bông đầy khăn nông ổng răng tay mình này anh. ประพบบรรทออท่าเป็นกำปองบรรโจแกนุตุโยบรรโจสลับแต่ดักบังกออาเมียนเจนจีบใส่ห้อยชัวร์ล้างกอบานเฟอร์เอากำปองโต้กำปองบรรโจประตูล้างบังกอเจียนอัดเพลิงฉาบเชฮโรลเป็นขลุ่นเพลียมนุบาราเจียบได้บารัดมาขังไกรดำใบหยบตะเชียปันตายอัดเพลิงบานฉาบเชฮโรลเรียเป็นขลุ่นนังเชโกนใส่บัดเตอร์ไฮได้ได้ประพบบานจีนปีบรรทุกตึกจีมุนอัดเพลิงฉาบเชลเล่เป็นขลุ่นตระโนดบัวทงวนทงอปองได้ปลุกเปลือยเพลิงเชนุ ขลุ่นกับป้องในขณะมันตกตึกในหลายตีประพบปอดมีมันต่อท่าบรรทบปีปอรอดโดยเชี่ยกำลังอันยาทบมูลฐานพิจิยมพลระดับเพลิงอารมณ์เติมเวทมือโดยเพริฮานุจุดในดวงกลัวแต่งใบเนี่ยปกมาได้ก็บ้านมันช่วยเติมจงกลัวบรรทอนเลยมันตีเป็ดไปก่อสมะหรือหายท่ามันตีเป็ดหลุดซอง ปัญญาจีอาคุซอลเปิลต่อดาวเป็ดนุกกอนเสียอายุประมาณปีคล้ายบานสลับบาดเติมเฮย กูเป็นเจ้าท่ากระในคันเลยนี่คือชื่อสัญญาเมื่อกลางลำเลิกดอมจ่าจีบกรรมรบซีเป็นโจแก่ตูแตงอ๋อเพื่ออย่างนาปรองประหยัดกระปุ้ดเชื่อเวียงการบังกอหายน้ำมุ้ยบรรดาเลยปากปวดดาวขลุ่นพรานในหน้าจิตคาง ชักสมเงี่ยมจ่าบารอมปอดเมียนอันตรายจีบิง กรมเสือบังเกตในประเทศมิจันมาบรรจบเป็นเนตเมืองจุมรมจนเพียรติโรฮิงญาในประเทศบังคลาเดชการปิดทางในชั้นกรมมันไรเสือบังเกตบังการแรงดาวเมดกน้อมมิจันมาลุสไรองซานสุจีบรรจบเป็นเนตเมืองจุมรมบรรดาอาซานจำนวนปีกันไหลและสนับเพียรหันตะบองในประเทศบังคลาเดชโยงตามมันไรบังคลาเดชบานในดังท่ากรมมันไรบานสุนอมปอร์รอดจนเจดโรฮิงญามวยจำนวนขนมจุมน้ำปอร์รอดรอปอนเนตได้กิคลุ่นปีประเทศมิจันมาได้ทราบปูเกจจัตหา มีการวีดเฟอร์บ้าปีสำนักกองต่อประเทศมีจันมามนตรีกรุกรงสลบในประเทศบังคลาเดชบานใหญ่ท่าปวดรอดโรฮิงญาบานเฟอร์การปฏิเสธมันบางไฮมุกจมปกกรมในเสือบังเกลจำนวนดับเนี่ยได้กองปงชอบเป็นเน็ตอัมปีการณ์ระบบปุ๋ยเกะบรรทออปีรองการเฟอร์บ้าปีตะเฮียนมีจันมามนตรีดอดดาบานเป็นเจ้าท่ามนุปรสไรบานเจคเนียดอเลียเลี้ยงปลุกคลาเป็นชอบในการจับรมลบสำหรับกลุ่มเขมรในตัวมาพลาเทระบบปุ๋ยเกะปันตราทำเป็นบ้ามีจันมาบานชันชอบจมปกการจับประกันนี้ ดาวสัญญาท่าหนึ่งทวีการเสือบองเกตเลยกระนี้บัดต่อตีมนุษย์เตียงสายสับประบุนเนี่ยบานุพอดปิดรถถนัดบรรทุกไปแกะยนต์ห้องหนึ่งสุดดังขันตะบงมันไรกรมอาการชอมเนี่ยบานยีท่าการปิดทางในชั้นยนต์ห้องดักดำนาเมื่อเครื่องบานแกะในเปรย์ชดชดให้บานฉับแช่ในขนมที่กระวงในเพียบเปียโยปฏิสุดดังขันตะบงปันแต่วัดอ่อนชั้นคือท่ามนุษย์เตียงอ้อมันเป็นในนามเนี่ยสลับหนุ่ยตี มันเลยเปียกปอนบางยีท่ายนหอบรรจุกรุธานี้คือจะบอกกรมวนอากาศชมมือในประเทศสุดดังการตะบงและเปียจุกรุธานี้คือจนหอบกำปองฟอร์มนาจีบีที่กรงชุบ้าได้เชียร์ที่กรงทมบนในประเทศสุดดังการตะบงแต่การที่กรงบู๊ขนอากาศสิทธิ์มันเสริลออมันเลยเปียกปอนบางเป็นเจ้าท่าเนี่ยฟอร์มนาเพียจร้านคือเชียร์ปอร์รอดในประเทศสุดดังการตะบงจีโมจีนบริเตปีเนี่ยมันเนี่ยคือเชียร์จนจิตจันเรื่องมันเนี่ยเรียกโมปีบริเตเอริเทร ในปีจุนฮอนิทเลเนี่ยเดซาในซอกอังการสาบจีเจียนในกรมเนี่ยช่วยสังเคราะห์มูลฐานของบ้านเฟอร์การสาการนี้ดังใบจุ่มเลียมลุ้งเจ้งปีขนมจุนฮอนุดาวสปัตตพีบเนี่ยความตระหนกใส่ผ้าควันให้บ้านเฟอร์การต่อว่าขนาดลูกใส่กำปองเตรียมบ้านส่วนจำลอย การสู้จำลาระบบลูกใส่ผ้าควันให้บานเฟืองรังเหยียบเปลือกมวยทั้งง่ายบรรทออกปีตลาการบานสำหรับจะเกิดชั้นขนมการดอกไม้ลูกใส่ขนมไว้หกสิบกรัมชั้นนำดาวชาท่าบานขบเคยจึงมือมัดเพี้ยเกี่ยบสังกัดกรมพันธุ์ทมทมเอายกเลื่อมเอาลูกใส่ฉบับในขนมใบเตยโกเรียนขันตะบงบานกำนัตท่ากราบีบมกรอเตยบานบันเดินจีนปีอมนาจะเปลือกหายเกณฑ์ในเตยเรียบจำก้าบอชนาดังเว้นขนมเหยียบเปลือกหกสิบทั้งง่ายดังใบเชื้อเรือปฏิเนตรไปทำไมหายใบตามกากรรมนัดทำฉบับระบบปฏิโก
ីខាងមុខនេះBI កំពុងធ្វើការស៊ើបអង្កេតពីដំណាក់ដំណងរបស់លោកត្រាំជាមួយនឹងរុស្ស៊ីនាយក SBI លោក Chen Khmer បានបញ្ជាក់លើដំបងថា FBI កំពុងតែស៊ើបអង្កេតទៅលើការលើកឡើងនៃថាប្រទេសរុស្ស៊ីបានជ្រៀតជ្រែកក្នុងការបោះឆ្នោតនៅអាមេរិកកាលពីឆ្នាំ2016ក
ការលើកឡើងរបស់លោកខមីបានធ្វើឡើងក្នុងអំឡុងពេលដែលលោកកំពុងផ្ដល់សក្ខីកម្មនៅមុខសវនកម្មរបស់គណៈកម្មាធិការស៊ើបអង្កេតសភាអាមេរិកកាលពីថ្ងៃច័ន្ទម្សិលមិញ លោកខមីបានយល់ថាអេប៊ីអាយនឹងពិនិត្យមើលទំនាក់ទំនងរវាងបុគ្គលនៅក្នុងការរៀបចំយុទ្ធនាការបោះឆ្នោតរបស់លោកត្រាំជាមួយនឹងរដ្ឋាភិបាលរុស្ស៊ីអេប៊ីអាយនឹងពិនិត្យថាតើមានការសម្របសម្រួលគ្នាដែរទេក្នុងការរៀបចំយុទ្ធនាការរបស់លោកត្រាំជាមួយនឹងរដ្ឋាភិបាលរុស្ស៊ីលោកខមីបានយល់ថាការស៊ើបអង្កេតក្នុងករណីនេះមានភាពស្មុគស្មាញណាស់ហើយរូបលោកមិនអាចប្រាប់ពីពេលវេលាជាក់លាក់ថាតើការស៊ើបអង្កេតនោះបញ្ចប់នៅពេ
ដោយបានជាថាវាមិនមែនជាបញ្ហាទេដែលអេប៊ីអាយកំពុងតែស៊ើបអង្កេតនៅក្នុងអ្វីមួយដែលមិនបានកើតឡើង នៅក្នុងអំឡុងពេលប្រកាសសកម្មការពីថ្ងៃច្រឡំសម្លេងលោកខមីប្រធានអេប៊ីអាយបានជាថាទីភ្នាក់ងាររបស់លោកមិនមានភស្តុតាងដើម្បីគ្រប់គ្រងដល់ការអះអាងរបស់លោកត្រាំដែលថាទូដែលថាទូរស័ព្ទរបស់គាត់ត្រូវបានលួចថតសម្លេងដោយរដ្ឋាភិបាលរបស់លោកអូបាម៉ា ចាស់សម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា
បាទលោកអ្នកនាងមានអាស្រ័យជាទីគោរពរាប់អានលោកអ្នកជាសមាជិកសមាជិកការនៃសហគមន៍បរិយង្គោជាទីមេត្រីតទៅនេះខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍អំពីសកម្មភាពនានានៅសហគមន៍បរិយង្គោតាមពិតទៅខ្ញុំបាទនៅហៃរ៉តវីស៊ីញ៉ានេះទេមិនដល់ណេះទីកោដែលធ្លាក់នៅលើដីឬស្មៅមិនទាន់រលាយផងហើយក៏តែជាខុសធម្មតាពីរ៉តណតក្លាយណាបាទនៅខាងណតក្លាយណានេះដែលកដៅឡើងវិញហើយបាទ ប៉ុន្តែវាទៅជាវិជ្ជាញ៉ៃណេះហើយខ្ញុំបានមកនេះក៏មិនមានការងារអ្វីទេសម្រាប់ខ្ញុំបាទគឺជួនពេលយះខ្ញុំបាទមកពិនិត្យកាយសម្បត្តិសុខភាពរបស់គាត់ពិនិត្យទៅ៣មុខដែលឃើញថាមិនមានអ្វីគួរឲ្យចាប់អារម្មណ៍ទេគឺថារកជាស្អាតធម្មតាខ្ញុំបាទក៏សប្បាយរីករាយចិត្តហើយក៏នឹងវិលត្រឡប់ទៅកាន់បុរីអង្គរនៅថ្ងៃអង្គារនេះដែរបាទ មួយថ្ងៃទៅមួយថ្ងៃមកបាទអស់ពីរថ្ងៃចំណែកឯការងារនៅសហគមន៍រែងកូកូលោកសូសុភ័ក្រក៏រៀបការមកថាមិនឃើញគេយកគ្រោះមកចាក់អ្វីទេហើយការដែលគេទូរស័ព្ទមកឲ្យតម្លៃសង្កសីដែលយើងបញ្ជាទិញមកប្រាក់ដំបូងរួមរបស់សតកម្មនោះក៏គេមិនឃើញខលមកអាមេរិកាំងធ្វើការដែលថេះលុយធូរអញ្ចឹងដែរណាបាទតើយើងទឿនទៅដែរបាទ បងលួយហើយបងលួយហើយតើទៅទឿនបាទបាទការងារនៅសហគមន៍រែងកូកូគឺកំពុងតែសង្រ្គោះឧបសគ្គកម្មលោកអ្នកមើលក្នុង Facebook របស់ខ្មែរសហគមន៍ឬ Facebook ខេណិតសោកឬ Facebook បរិយង្គរណតក្លាយណាឬ Facebook សឿមអោកលោកអ្នកនឹងឃើញរូបភាពនៃសកម្មភាពបរិយង្គររបស់យើងជានិច្ចកាលហើយលោកអ្នកក៏បានស្ដាប់វាជក់នៅក្នុង Facebook ទៀតផងបាទសូមជួយទ្រទ្រង់កម្មវិធីសហគមន៍រែងកូរបស់យើងវិជ្ជាបរបស់យើងនេះឲ្យបានរឹងមាំគឺជួយផ្ញើអត្ថបទជួយអានពីសភៅនានាមកបាទក៏នឹងចាក់ផ្សាយជូនដើម្បីបំពេញកម្មវិធីរបស់យើងឥឡូវនេះមានត្រឹមមួយម៉ោងក៏ឃើញថាវាមកបោះប៉ុន្តែវាត្រូវផ្លាស់ថ្ងៃម្ដងអត្ថបទនេះម្ដងអត្ថបទនោះ មកក៏មកវាដដែលដដែលលោកអ្នកនឹងធុញទ្រាន់ហើយវិទ្យុសាគមរែងកូរបស់យើងនេះក៏មិនមែនជាវិទ្យុណាជាអីទេគឺនិយាយធម្មតាខុសថាខុសត្រូវថាត្រូវបាទគឺនិយាយពីការកសាងហើយយើងក៏រៀនប្រើពាក្យឲ្យសមរម្យទៅតាមសីលក្រមសីលធម៌របស់តាមទំនៀមទម្លាប់ប្រពៃណីខ្មែរយើងរបស់ដោយមិនប្រើពាក្យអភិអី ខ្លាំងក្លាខ្លាំងទេបាទសូមឲ្យដូច្នេះបានជាលោកអ្នកមិនសូវចូលមើលពីព្រោះវាមានជីវាមានប្រដាសាវាមានសេនីមនុស្សឃើញថានិយាយត្រង់ត្រង់ទៅវាមិនសូវជាពិរោះប៉ុន្មានទេបាទតែលជីដល់គេឆ្លោះគ្នាគេកេងកាងកកកាដាក់គ្នាទៅនឹងបានវាទៅគេចាប់អារម្មណ៍ហើយចុះបានប៉ុណ្ណាយកប៉ុណ្ណោះខ្ញុំបាទចេះតក់តក់ពេញបំពង់ចេះតែកំកសាង ព្រោះថាអាយុសង្ខាររបស់ខ្ញុំបាទនៃការដែលឃើញថាហើយម្លោះចេះតែខំធ្វើនេះធ្វើនោះឲ្យវាបានទុកជាកេរដំណែលដល់កូនចៅជំនាន់ក្រោយឥឡូវនេះយើងបានផ្ទះនៅហើយបានដីបានកាប់ព្រៃឆ្កាកសលាសសឡំធំគូសំបានគ្រឿងចាក់ប្រើប្រាស់ហើយបានធ្វើរោងរាំងកសាហើយឥឡូវនេះធ្វើរោងឧបសថកម្មសម្រាប់តម្កល់ព្រះជីព្រះអង្គធំដែល និមន្តមកពីប្រទេសកម្ពុជាតាមរយៈផ្នែកជំនួយផ្នែកគុណទុយចៅអធិការវត្តជាតិប៉ុនកាមេរ៉ារ៉ាមនៅក្រុងដាឡាស់រដ្ឋតេចាស់ដែលលោកនឹងដង្ហែពីនោះមកទៀតដើម្បីមកបដិស្ថានទុកនៅជាទីសក្ការៈនៅសហគមន៍ប្រែកូរបស់យើងអានេះសូមអញ្ជើញមកនៅថ្ងៃទី28 ខែមេសាខាងមុខនេះក៏ជាថ្ងៃចូលឆ្នាំនិងធ្វើពុទ្ធទេសពិសេស ព្រះអង្គធំទូផងបាទឃើញថាមានការកក់ក្តៅកាន់តែច្រើនហើយសូមអញ្ជើញលោកអ្នកចូលរួមបានកក់ក្តៅដើម្បីអនុវត្តនីយកមេផលតាមសទ្ធារៀងរៀងខ្លួនចម្បាដល់ខាំសឿមរាជការជួយស្ដាប់ពីទីក្រុងស្ទើលីងរដ្ឋវីជីញ៉ាសហរដ្ឋអាមេរិក បាទខណៈនេះលោកអ្នកកំពុងស្ដាប់វិទ្យុសំឡេងសហគមន៍បរិយង្គោតាមវេបសាយ www.boreiangkornc.com/us មួយយ៉ាងទៀតលោកអ្នកអាចចូលមើល Facebook Borei Angkor North Carolina
ឬក៏សឿមអោកនោះលោកអ្នកនឹងបានឃើញសកម្មភាពនានាជារូបភាពនិងជាសំឡេងខ្លះៗស្ដីអំពីសកម្មភាពនៅបរិយាអង្គររបស់លោកអ្នក